ទេសកម្ពុជាយើងចំនួននៃភាពពិការភ្នែកគឺជំងឺភ្នែកឡើងបាយនេះឯងវានៅក្នុងប្រទេសកម្ពុជាវាមានរហូតដល់74%ជាងគឺឃើញថាចំនួននឹងច្រើនមែនតើដែលជាជំងឺមួយដែលយើងអាចជាបាលបានដោយការវះកាត់គាត់អាចទទួលកំហើញសារជាថ្មីក្រៅពីនោះទៀតវាមានដូចជាជំងឺទឹកដក់ក្នុងភ្នែកដែលជាជំងឺមួយដែលវាអាចថាជាចោលលួចកំហើញស្ងាត់ស្ងាត់គាត់អាចមានជំងឺទឹកដក់ដោយមិនដឹងខ្លួនហើយគាត់អាចពិការភ្នែកដែលមិនអាចត្រឡប់មកវិញបានជារៀងរហូតអានេះជាការគួរឲ្យខ្លាចអញ្ចឹងហើយបានយើងសូមទទូចថាគាត់គួរតែទទួលការពិនិត្យភ្នែកយ៉ាងហោចណាស់ឲ្យបានមួយឆ្នាំម្ដងបរិស្ថានខាងក្រៅវាដើរតួមួយចំណែកប៉ុន្តែនិយាយពីអាអេក្រង់ទូរស័ព្ទនិយាយអីហ្នឹងគឺវាមិនដើរតួសំខាន់ក្នុងការធ្វើឲ្យមានបាយភ្នែកទេក៏ប៉ុន្តែវាដើរតួសំខាន់មួយអាចធ្វើឲ្យអ្នកជំងឺគាត់ក្លាយទៅជាមញោភ្នែកជាពិសេសកូនក្មេងដែលគាត់មើលចិត្តចិត្តមើលតែលើអេក្រង់ហ្នឹងគឺគាត់អាចប្រឈមនឹងការកើតទៅជាជំងឺមញោដោយសារគាត់អត់សូវបានមើលឆ្ងាយក៏ប៉ុន្តែបើជំងឺភ្នែកឡើងបាយវាមានកត្តាផ្សេងផ្សេងទៀតទី1អាយុបន្ទាប់មកទៀតវាអាចមានការប៉ះទង្គិចអាចមានការគាត់ការឬក៏មួយទៀតអាចប្រឈមនឹងកត្តាកាំរស្មី ultraviolet ហ្នឹងគឺអាចឲ្យគាត់ទៅជាជំងឺភ្នែកឡើងបាយដែរសូមឲ្យបងប្អូនយើងហ្នឹងគាត់ថែរក្សាភ្នែកវាមានរបៀបប្រមាណដែលសំខាន់សំខាន់កុំឲ្យមានការប៉ះទង្គិចពីអីផ្សេងផ្សេងបើសិនជាអ្នកដែលគាត់ប្រកបមុខរបរដែលអាចប្រឈមនឹងការប៉ះទង្គិចសូមគាត់ពាក់វ៉ែនតាដែលមានការពារឬក៏អ្នកផ្សារឬក៏ផ្សារដាច់ផ្សារអីហ្នឹងសូមពាក់អ្វីដែលមានរបាំងការពារកុំឲ្យចូលភ្នែកបន្ទាប់មកទៀតរបបអាហារក៏ជាកត្តាសំខាន់ដែរជាពិសេសតាំងពីក្មេងមកកុំឲ្យមានការកង្វះអាហារូបត្ថម្ភអាហ្នឹងក៏ជាកត្តាសំខាន់មួយទៀត Total Eye Care.